កំពង់ស្ពឺជាខេត្តមួយដែលស្ថិតនៅភាគអាគ្នេយ៍នៃប្រទេសកម្ពុជាមានចម្ងាយប្រមាណជា40គីឡូម៉ែត្រពីរាជធានីភ្នំពេញមាន8ស្រុក87ឃុំមានព្រំប្រទល់ខាងកើតជាប់ជាមួយខេត្តកណ្ដាលនិងរាជធានីភ្នំពេញខាងលិចជាប់ជាមួយខេត្តកោះកុងខាងត្បូងជាប់ជាមួយខេត្តកំពតនិងខាងជើងជាប់ជាមួយខេត្តកំពង់ឆ្នាំងមានប្រជាពលរដ្ឋរស់នៅចំនួន784,4799 នាក់ស្មើប្រមាណជា154,171គ្រួសារជាខេត្តមួយប្រកបទៅដោយសក្តានុពលសេដ្ឋកិច្ចដែលមានគម្រោងរោងចក្រជិត40ដូចជារោងចក្រស៊ីឡាណូរោងចក្រសូខេងរោងចក្រ Bryson រោងចក្រ Watson រោងចក្រ Angkil រោងចក្រ Switter រោងចក្រ Siklu រោងចក្រ Sansut Singh រោងចក្រយ៉ានរោងចក្រ Force Making រោងចក្រ How Mai រោងចក្រ Grand Twin និងរោងចក្រកាត់ដេរ Waifu ជាដើមក្រៅពីនេះខេត្តកំពង់ស្ពឺមានតំបន់សេដ្ឋកិច្ចពិសេសមានមន្ទីរពេទ្យនិងមានសេវាសាធារណៈគ្រប់វិស័យដែលផ្ដល់ភាពងាយស្រួលដល់ការបម្រើតម្រូវការរបស់ប្រជាពលរដ្ឋទីតាំងគម្រោងសម្បូរមានជ័យជាទីតាំងប្រកបទៅដោយសក្តានុពលពិសេសគឺនៅជិតគម្រោងឧស្សាហកម្មកាណាឌីយ៉ាដែលមានទំហំដីជិត 1000 ហិកតាជាគម្រោងមួយដែលត្រូវការកម្លាំងពលកម្មនិងធនធានមនុស្សជិត 30,000 នាក់ចំណែកឯរោងចក្រដទៃទៀតគឺដូចជារោងចក្រសូឡារបស់ជប៉ុនមានផ្សារសាលារៀនវត្តព្រះពុទ្ធសាសនានិងកសិដ្ឋានចិញ្ចឹមមាន់ដ៏ធំម្យ៉ាងទៀតគម្រោងនេះស្ថិតនៅលើផ្លូវជាតិលេខ51ដែលជាផ្លូវក្រវ៉ាត់ក្រុងថ្មីក្លាយទៅជាផ្លូវយុទ្ធសាស្ត្រដ៏សំខាន់ក្នុងការចរាចរទំនិញនិងតភ្ជាប់ចរន្តសេដ្ឋកិច្ចទៅកាន់តំបន់កំពង់ផែសមុទ្រនៃប្រទេសកម្ពុជានិងកំពុងក្លាយទៅជាតំបន់សេដ្ឋកិច្ចយ៉ាងសំខាន់ជាពិសេសនៅពេលអនាគតដ៏ខ្លីខាងមុខនេះគម្រោងឧស្សាហកម្មធំៗជាច្រើនបានសម្រេចចាប់យកការវិនិយោគនៅតំបន់នេះក្រោយមានការដាក់ចេញនូវគោលការណ៍ថ្មីពីរាជរដ្ឋាភិបាលក្នុងការផ្លាស់ទីតាំងឃ្លាំងផ្ទុកទំនិញចេញពីទីក្រុងភ្នំពេញដែលជាហេតុនាំឲ្យតំបន់នេះក្លាយទៅជាមុខព្រួញដ៏សំខាន់នៃចរន្តសេដ្ឋកិច្ចនាំឲ្យដីនៅតំបន់នោះមានការឡើងថ្លៃយ៉ាងឆាប់រហ័សគម្រោងសម្បូរមានជ័យរបស់យើងមានទីតាំងស្ថិតនៅក្នុងភូមិអង្គតាឡឹកឃុំសម្បូរស្រុកសំរោងទងខេត្តកំពង់ស្ពឺមានចម្ងាយត្រឹមតែ4គីឡូម៉ែត្រពីផ្លូវជាតិលេខ4និងចុះពីផ្លូវជាតិលេខ51មានចម្ងាយត្រឹមតែ 1,500 ម៉ែត្រតែប៉ុណ្ណោះទីតាំងគម្រោងអភិវឌ្ឍលាតសន្ធឹងនៅលើផ្ទៃដីជាង30ហិកតាក្នុងនោះមានរចនាសម្ព័ន្ធគម្រោងសាងសង់ផ្លូវបេតុងប្រព័ន្ធឌូស្តង់ដារមានបង្គោលភ្លើងនិងតបណ្ដាញអគ្គិសនីចូលទៅក្នុងគម្រោងដីប្រព័ន្ធទឹកស្អាតនិងប្រព័ន្ធភ្លើងសូឡាបំភ្លឺនៅពេលយប់មានផ្លូវបេតុងទំហំ8ម៉ែត្រនិង10ម៉ែត្រនិងជាប់ជាមួយផ្លូវរដ្ឋទំហំ25ម៉ែត្របន្ថែមពីនេះក៏នៅមានគម្រោងរោងចក្រនៅក្នុងដីឡូជិត2ហិកតានិងគម្រោងផ្សារជិត1ហិកតាថែមទៀតផងអតិថិជននឹងទទួលបានឱកាសបង់រំលោះត្រឹមតែ$200ប៉ុណ្ណោះក្នុងមួយខែនិងបន្តបង់រំលោះដោយឥតការប្រាក់រហូតដល់រយៈពេល3ឆ្នាំជាពិសេសគឺទទួលបាននៅប្លង់រឹងស្របច្បាប់ទំនាក់ទំនងសាកសួរព័ត៌មានលម្អិតតាមរយៈលេខទូរស័ព្ទបញ្ជាក់សម្រាប់អ្នកដែលខលមកឥឡូវនេះនឹងទទួលបានការបញ្ចុះតម្លៃរហូតដល់$500ភ្លាមៗ